ជំរាបសួរប្រិមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាពុទ្ធោអ្នកខ្លះខំតាមដានដាច់បាយដាច់ទឹកចុងក្រោយបែរជារីកធ្លាយនៅរូបកញ្ញាចារិយាលោកហេងឡុងនិងទីសវណ្ណថាបាទធ្លាប់ថតជាមួយនឹងគ្នាយ៉ាងស្និទ្ធស្នាលនិងមានសុភមង្គលបំផុតបាទប្រិយមិត្តរបស់យើងលោកប្រកាសជាបានជ្រាបបាទពាក់ព័ន្ធជាមួយនឹងចំនួនរឿងស្នេហាត្រីកោណរវាងអ្នកនាងទីសវណ្ណថាបាទចារិយាព្រមទាំងលោកផៃសវណ្ណរិទ្ធដែលនៅពេលថ្មីថ្មីនេះបានធ្វើការសម្របសម្រួលគ្នារួចទៅហើយបាទបន្ទាប់ពីមានវត្តមានលោកស្រីបាទដែលជាមកពីក្រសួងកិច្ចការនារីបានជួយធ្វើការសម្របសម្រួលមិនចង់ឲ្យមានការបណ្ដឹងផ្ដាល់អីនោះទេបាទនៅពេលនោះផងដែរបាទអ្នកនាងធីសវណ្ណថាហាក់បីដូចជាបាទស្ងោកមុខស្រុបតែម្ដងបាទដោយនាងបានបាទពោលពាក្យមួយចំនួនដែលធ្វើឲ្យមហាជនជាច្រើនបាទមានការភ្ញាក់ផ្អើលប៉ុន្តែស្រាប់តែពីព្រឹកមិញនេះបាទបែកធ្លាយនៅរូបថតយ៉ាងច្រើនបាទពាក់ព័ន្ធជាមួយនឹងការថតជុំគ្នាបាទហើយថតជាមួយគ្នាយ៉ាងមានភាពស្និទ្ធស្នាលនិងមានសុភមង្គលបន្ទាប់ពីអ្នកទាំងពីរធ្លាប់អះអាងថាមិនដែលស្គាល់បាទកញ្ញាចារិយាតលទេសោះនោះបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ថ្ងៃនេះចារិយាក៏បានចូលខ្លួនបំភ្លឺនិងធ្វើការបកស្រាយជូនឲ្យមហាជនបានជ្រាបថាដំបងលោកអ្នកនាងធីសវណ្ណថាគឺជា Idol របស់ខ្លួនហើយបាទជាយុវតីម្នាក់ដ៏ក្លាហានមែនទែនគាត់ហ៊ានពុះពារគ្រប់ឧបសគ្គក្រោយពីអ្នកនាងធីសវណ្ណថាបានផ្លាស់ប្ដូរបាទទៅជាមនុស្សម្នាក់ផ្សេងទៀតក្រោយពីបានឃើញរឿងរ៉ាវបាទទាំងអស់នេះហើយទៅធ្វើឲ្យកញ្ញាចារិយាគិតខុសបាទមួយពេលតែម្ដងហើយបើគិតរឿងប្រឌិតមួយមកដើម្បីធ្វើឲ្យមានបញ្ហាហើយធ្វើឲ្យមហាជនជាច្រើនមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងចំពោះបើការប្រឌិតរឿងមួយនោះកញ្ញាចារិយានិងលោកខេងឡុងនិងអ្នកនាងធីសវណ្ណថាបាននិងលោកផៃសវណ្ណរិទ្ធនិងអ្នកប្រើប្រាស់បាទសូមជម្រាបបាទសូមតោះបាននឹងអ្នកស្រីមកពីក្រសួងកិច្ចការនារីជួបតទល់គ្នាដើម្បីជួយដោះស្រាយបញ្ហាបញ្ចប់បើរឿងមិនចង់ឲ្យមានការប្តឹងប្តល់គ្នាទេបើរវាងអ្នកនាងធីសវណ្ណថាបើកញ្ញាចារិយាបាទចំពោះរឿងរ៉ាវបាទទាំងអស់ត្រូវបានលោកខេងឡុងប្រធានសមាគមសិល្បៈបាទធ្វើការ live វីដេអូនៅក្នុងបណ្ដាញទំនាក់ទំនងសង្គម Facebook របស់លោកផងដែរដោយឡែកនៅមុននេះបន្តិចបាទតាមគណនី Facebook មួយបានធ្វើការបង្ហោះបាទរូបភាពជាច្រើនសន្លឹកតាក់ទងជាមួយនឹងអ្នកនាងធីសវណ្ណថាបាទកញ្ញាចារិយានិងលោកខេងឡុងបាទគណៈអ្នកនាងធីសវណ្ណថាបាននិយាយថាមិនដែលបានស្គាល់បាទកញ្ញាចារិយាពីមុនមកនោះទេចំពោះពាក្យសម្ដីទាំងអស់របស់បាទអ្នកនាងធីសវណ្ណថាបានធ្វើឲ្យអ្នកលេងបណ្ដាញទំនាក់ទំនងសង្គម Facebook ជាច្រើនបាទបាននាំគ្នាលើកឡើងថានេះគឺជាការនាំគ្នាបាទសម្ដែងបាទនៅក្នុងព្រឹត្តិការណ៍បាទមួយគឺដើម្បីសម្ដែងល្ខោនឲ្យមហាជនបានមើលហើយបាទនាំគ្នាធ្វើយំសស្រាក់សស្រាំដើម្បីឲ្យមហាជនតាមដានពួកគេតែប៉ុណ្ណោះហើយនៅក្នុងនោះផងដែរបាទក៏បានលើកឡើងទៀតថាបាទមានអ្នកខ្លះបាទលើកឡើងថាបាទដោយសារតែបាទធីសវណ្ណថាខាន់ល្បីយូរពេកបាទចង់បង្កើតរឿងនេះដើម្បីឲ្យល្បីបាទម្ដងទៀតហើយបាទរឿងនេះយើងមិនទាន់អាចបាទធ្វើការ
បើយើងអាចមិនអាចនិយាយបានថាបើគាត់សំដែងឬយ៉ាងណាបាននោះទេដូច្នេះតើតើយើងបើចាំតាមដានទាំងអស់គ្នាបន្តទៀតថាតើបើភាពតានតឹងរបស់បានអ្នកទាំងប៉ុន្មានរូបដែលកំពុងតែប្រជុំមុខដាក់គ្នាថាតើត្រូវដោះស្រាយបញ្ចប់ដោយសន្តិវិធីឬមួយក៏ត្រូវបានប្តឹងបន្តទៀតប៉ុន្តែបើតាមបើគំនិតអ្នកនាងធីសវណ្ណថាបើគឺប្រកាសជាប្តឹងបន្តទៀតបើគឺដើម្បីបញ្ជាក់សក្តិភាពថាខ្លួនបើអ្នកនាងគឺបើពិតជាមិនបានសំដែងនោះទេបើដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា